នេះខ្ញុំមានប្រម៉ូសិនជាច្រើនសម្រាប់ផលិតផលនៅក្នុងក្រុមហ៊ុនលោកគ្រូសុបរានស៊ូសេងហួរគឺមានប្រម៉ូសិនពិសេសនឹងមានតាំងពីស្រាសុបរានមេងហេងស្រាយសម្បត់ស្ពីរ៉ូលីណាមានអាសុបរានមេងហេង100គុណតណាប់ផ្លែឈើសម្បូរដល់ការបត់ជើងសក់កឡូសក់បាពោះមានតែសុខភាពកាហ្វេសុខភាពគឺយើងមានផលិតផលជាច្រើនរួមទាំងគុណភាពនិងតម្លៃក្រុមហ៊ុនសូមធានាជូនគាំទ្រផលិតផលខ្មែរសូមគាំទ្រដល់ក្រុមហ៊ុនលោកគ្រូអសុរបរានស៊ូសេងហួរវត្ថុធាតុដើម1000មុខផ្សំដល់លោកគ្រូអសុរបរានស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទវាទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលអសុរបរានយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបុកនឹងចិនហើយចិត្តខ្ញុំនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអមជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនសូមតាក់តងមក inbox page ឬក៏តាក់តងមកលេខទូរស័ព្ទដែលមាននៅក្នុង page របស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសុទ្ធបរានយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបុកនឹងចិនស្រ័យសម្បត្តិ Spirona នេះគឺទៅលើជំងឺទូទៅមានបញ្ហាកាពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគីនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោសខ្យល់អាសាហប់ថប់ធុងអីហ្នឹងគឺអាចប្រើបានប្រកាយមែនទែនសម្រាប់អ្នកដែលហើយហត់សោះសើអស់កម្លាំងអត់សូវមានគ្រាប់ឈាមក្រហមព្រោះវាមានទូទៅក្នុងការបង្ការគ្រាប់ឈាមក្រហមបានច្រើនទីនេះជូនថាស្រ័យសម្បត្តិនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាស្រ័យនៅបាតសមុទ្រសម្បត្តិត្រៃសាឡាមុនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់ទៅ4ម៉ែត្រផ្ទះល្វែងហើយខ្លាខ្មុកដែលស៊ីត្រៃសាឡាមុននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់ទៅ1អាទិត្យអសុទ្ធបរានមេងហេង100គុណនេះឯកទេសទៅលើជំងឺទូទៅជំងឺដូចជាស្លាប់មកជាហៀងខ្លួនទឹកនោមផ្អែមលើឈាមមហារីករោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកអត់មានកូនខ្សោយកលៀងខ្សោយផ្លូវភេទគឺអាចព្យាបាលបានមានសុខភាពពោះជាវត្ថុធាតុដើមផ្សំចេញពីឫសឈើជាច្រើនរយមុខគឺមាននៅក្រុមហ៊ុនលោកគ្រូអសុទ្ធបរានស៊ូសេងហូបអ្នកដែលគាត់ចូលចិត្តហូបតែជាប្រចាំដើម្បីសុខភាពដុតជាតិខ្លាញ់ជួយបេះដូងជួយសុខភាពទូទៅអញ្ចឹងអាចតាក់តងទិញតែបៃតងពីក្រុមហ៊ុនលោកគ្រូអសុទ្ធបរានស៊ូសេងហូបបានមកកញ្ចប់ធំនេះមាន40កញ្ចប់តូចនេះតម្លៃ $15បងប្អូនទិញយកច្រើនមានតម្លៃធូរជាតម្លៃបោះដុំតាមនោះទៀតដើម្បីយកទៅលក់បន្តប្រម៉ូសិនសម្រាប់អ្នកដែលគាត់ប្រើគឺយើងទិញ5គឺថែមជូនមកកញ្ចប់ធំហ្មងចុះបងប្អូនគាត់ចូលចិត្តហូបកាហ្វេជាប្រចាំកាហ្វេនេះគឺអត់មានភ័យធ្វើទុកបេះដូងញាន់ធ្រូងញ៉ាំទៅគេអត់លក់គឺអត់ទេអ្នកមានបញ្ហាហូបកាហ្វេលើទីផ្សារបានគឺធានាប្រើបានណាមួយថ្ងៃចង់ញ៉ាំ2-3កែវក៏អត់បញ្ហាដែរអញ្ចឹងកាហ្វេនេះគឺជាកាហ្វេអាហារបំពេញជួយដល់សុខភាពទូទៅសុខភាពបេះដូងដុតជាតិខ្លាញ់ស្រួលបាត់ជើងគឺជួយទាំងអស់ពិសេសសម្រាប់អ្នកដែលគាត់និយមចូលចិត្តហូបកាហ្វេជាប្រចាំអញ្ចឹងមកកញ្ចប់នេះគឺមាន30កញ្ចប់តូចមកកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ$15បងប្អូនគាត់ទិញប្រម៉ូសិនគឺយក5កញ្ចប់ធំថែមជូនមួយកញ្ចប់ធំអញ្ចឹងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមាន3រសជាតិក្នុងហ្នឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូននេះសូមធានាជូនណាតណាផ្លែឈើនេះគឺអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ពិបាកបត់ជើងឬដងបាគាត់ដាក់បត់ជើងបត់ជើងអត់អស់មានខ្លាញ់នៅក្បាលពោះគាត់ធាត់គាត់ចង់ស្រកកឡូស្រកបាពោះគឺប្រើតណាផ្លែឈើនេះធានាជូនសុខភាព8ម៉ោងទេក្នុងការប្រើប្រាស់និងទទួលបានសុខភាពគឺស្រួលបត់ជើងរបៀបញ៉ាំសម្រាប់អ្នកដែលគាត់គាត់ចង់ថែរៀងមួយថ្ងៃមកចប់ក្រោយពេលបាយដែលគាត់និយាយគេណាញ៉ាំហើយដាក់ទឹកមួយកែវផងសម្រាប់អ្នកដែលគាត់ចង់ស្រកកឡូញ៉ាំព្រឹកមួយល្ងាចពីរក្រោយបាយកន្លះម៉ោងហើយញ៉ាំទឹកក្តៅអ៊ុនៗមួយកែវនិងសម្រាប់អ្នកដែលគាត់ចង់វាថាឲ្យការបត់ជើងស្រួលគាត់អាចញ៉ាំពីរថ្ងៃមកចប់ក៏បានដែរអញ្ចឹងក្នុងមកប្រអប់ធំនេះតម្លៃ$25មាន30កញ្ចប់តូច
បងប្អូនទិញ3កញ្ចប់ឡើងទៅគឺនឹងទទួលបានការបញ្ចុះតម្លៃហើយសម្រាប់អ្នកដែលគាត់ចង់ខ្លះជាតំណាងចាស់ចាស់ដណ្ដប់ផ្លែឈើពីខាងក្រុមហ៊ុនលោកគ្រូស៊ូសេងហួរគឺគាត់ទិញចាស់ពី10ប្រអប់នឹងទទួលបានតម្លៃចូលជាសមាជិកលក់មានតម្លៃពិសេសជូនអញ្ចឹងសូមតាក់ទងមក inbox page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង page